Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Mohon muslim taqah kita selai. Nafrom masalah tetap nampaknya hazat fitrah. Ke masalah tiruk dak nak tai. មានន័យថាស្ត្រីខ្លះគាត់មានផ្ទៃពោះនៅក្នុងខែរ៉ាម៉ាឌនហើយមិនទាន់បានសម្រាលទេថាតើទីរុកនៅផ្ទៃនោះជាប់កតបកិច្ចដែលឪពុកម្ដាយឬក៏អ្នកជាបាត្រូវចេញសកម្មភាពត្រាស់ជំនួសឬក៏វាមិនមែនជាកតបកិច្ចសម្រាប់ទីរុកនៅក្នុងផ្ទៃទេនៅក្នុងមិសាឡានេះគឺឧលមាបានលើកឡើងថាតេតតូនឹងបញ្ហាកតបកិច្ចមានន័យថាវាយឹបនោះគឺមិនទេប៉ុន្តែវាជាប្រការសុណាត់ 1 ប្រការបន្តមិនសមមួយដែលគាត់បីឪពុកម្ដាយរបស់ទីរុករុះចេញសកម្មពីត្រាស់អស់សម្រាប់ទីរុករបស់ខ្លួននៅក្នុងប្រទេសដោយសារហេតុផលយើងចង់បាននៅបរិការនឹងរហ័មតអល់ឡោះស៊ុបហានតាឡាយើងដឹងគ្រប់គ្នាហើយថាបុគ្គលម្នាក់ពេលណាដែលគាត់មានកូនគឺគាត់ចង់បានឲ្យកូនរបស់គាត់ទោះបីមិនទាន់ឃើញមុខក៏ដោយគឺចង់ឲ្យកូនរបស់គាត់ទទួលបាននៅសេចក្តីសុខ សប្បាយពេលដែលសម្រាប់មកក៏ដូចជាមានអ៊ីម៉ានជាប់អល់ឡោះចង់បានកូនល្អចង់បានកូនដែលមានអ៊ីម៉ានចង់បានកូនប្រកបដោយកលលងធោះហើយនឹងចង់បានសឡាមាត់រូបរាងកាយស្រស់ស្អាតគឺពិតជាចង់ដូចនេះគ្រប់គ្រប់គ្នាដូច្នេះតាមរយៈនៃការហ្សាកាត់ពីត្រាស់ជាប្រការសម្រាប់នេះអាចជាការពេញចិត្តរបស់អល់ឡោះជានិច្ចទាំង ក្នុងទទួលយកតាមសំណងពរនៅពេលដែលពុកម្ដាយចង់ឲ្យកូនរបស់ខ្លួនបាននេះក៏ជាមូលហេតុមួយចំនួនដែលឧលមាបានលើកឡើងដើម្បីបង្ហាញប្រាប់ថាក៏បីចេញសកម្មពីត្រាស់ឲ្យទីរុះនៅក្នុងប្រទេសប៉ុន្តែវាមិនមែនជាកតបកិច្ចទេនេះគឺជាមសាឡាដែលតើតូនឹងបញ្ហាទីរុះនៅក្នុងប្រទេសមសាឡាមួយទៀតប្រសិនបើទីរុះនោះក៏សម្រាលមក ប្រសិនបើសម្រាប់មកមុនថ្ងៃលិចនៃយប់ចុងក្រោយសម្រាប់ខែរ៉ាម៉ាឌនគឺចូលជាកតបកិច្ចមានន័យថាហ្សាកាត់ពីត្រាស់សម្រាប់ជារុះនោះគឺកតបកិច្ចមិនមែនសុណាត់ទេព្រោះគាត់មានជីវិតទាន់ខែរ៉ាម៉ាឌនហើយទាន់ពេលវេលានៃការដាក់ច្បាប់កតបកិច្ចមកទៀតមានន័យថាដែនកំណត់នៃហ្សាកាត់ពីត្រាស់សម្រាប់ជាកតបកិច្ចគឺនៅថ្ងៃលិចនៃថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌន នឹងគឺជាកតបកិច្ចអ្នកណាហើយដែលមានកំណត់មុននឹងមុនថ្ងៃលិចនៃខែរ៉ាម៉ាឌនថ្ងៃចុងក្រោយណាគឺកតបកិច្ចរបស់គាត់ត្រូវចប់សកម្មភាពត្រាស់ផ្ទុយទៅវិញប្រសិនបើទីរុះនោះសម្រាលមកក្រោយពីថ្ងៃលិចនៃថ្ងៃចុងក្រោយនៃខែរ៉ាម៉ាឌនគឺមិនចប់កតបកិច្ចសកម្មទេប៉ុន្តែវាជាប្រការសុណាត់ដែលម្ដាយពុកអាចថាចេញសកម្មឲ្យលើកឡើងតែនៅខាងដែរចឹងនេះគឺជាដែនកំណត់ឧទាហរណ៍មួយទៀតបុគ្គលម្នាក់ គាត់ចូលការសាសនាអ៊ីស្លាមមុនថ្ងៃលិចនៃខែរ៉ាម៉ាឌនទោះបីជាមុនរយៈពេលខ្លីយ៉ាងណាក៏ដោយគាត់ត្រូវចប់កតបកិច្ចសកម្មពីត្រាស់ទុយទៅវិញប្រសិនបើគាត់ចូលការសាសនាអ៊ីស្លាមមិនតបពីថ្ងៃលិចនៃខែរ៉ាម៉ាឌនទោះបីរយៈពេលខ្លីយ៉ាងណាក៏ដោយក៏គាត់មិនចប់កតបកិច្ចសកម្មពីត្រាស់របស់គាត់ដែរដោយសារដែនកំណត់នៃការចប់កតបកិច្ចពីត្រាស់នេះគឺនៅថ្ងៃលិចនៃថ្ងៃចុងក្រោយនៃខែរ៉ាម៉ា
ចប់សកម្មភាពនេះឬក៏នៅពេលណាឬក៏ពេលវេលាណាដែលមិនចប់សកម្មភាពនោះក្នុងមសអាឡាមួយទៀតគឺក្នុងករណីដែលបុគ្គលម្នាក់គាត់តាំងចិត្តហូតសកម្មភាពនេះខុសពេលវេលារបស់វាឧទាហរណ៍បុគ្គលក៏ម្នាក់គាត់តាំងចិត្តថាគាត់នឹងហូតសកម្មភាពប៉ុន្តែក្រោយពីសម្បែងយ៉ាងរយ៉ាហើយគឺការធ្វើរបស់គាត់គឺមិនត្រឹមត្រូវទេមានន័យថា ការហូតសកម្មរបស់គាត់នេះគឺមិនសះទេមានគាត់នៅជាពាក់បំណុលនេះដដែលជាពាក់បន្ទុកនេះដដែលទោះបីជាគាត់ធ្វើក្រោយនឹងក្រោយគាត់ក៏ដកគាត់សងយ៉ាងម៉េចក៏ដោយក៏អត់បានដែរគឺគាត់បានតាំងចិត្តធ្វើអត់ខុសកន្លែងដែលច្បាប់បានកំណត់ប៉ុន្តែទុយទៅវិញបើក្នុងករណីដែលគាត់មានធុរៈហើយធុរៈនោះដែលច្បាប់អនុគ្រោះឲ្យឧទាហរណ៍ថាបុគ្គលម្នាក់គាត់កំពុងស្ថិតនៅក្នុងការធ្វើដំណើរហើយវាដល់ពេលវេលាដែលត្រូវចុះចេញសកម្មភាព
តែដំណើររបស់គាត់មិនអាចឈប់បានព្រោះជាដំណើររួមឧទាហរណ៍ជាដំណើររួមដែលមិនអាចឈប់បានដើម្បីហូតសកាត់ការណីនេះបើសិនជាគាត់វកិលទេសិតទៅឲ្យអ្នកដទៃដើម្បីហូតសកាត់ពីត្រាស់ជំនួសគាត់ប៉ុន្តែផ្ទុយទៅវិញគាត់តែវាជាការចៃដន្យឧទាហរណ៍ជាការចៃដន្យអ្នកដែលទទួលបន្ទុកជាសកាត់ជំនួសគាត់នេះគាត់ភ្លេចរហូតដល់ផុតពេលវេលា នៃការចាំបាច់ទៅចេញសកាត់ពីត្រាស់ក្រោយមកគាត់នឹកឃើញថាគាត់មិនបានបំពេញអ្វីដែលជាបន្ទុករបស់គាត់ដែលគាត់ទទួលយកការបំពេញមែនទេថាទទួលយកក្នុងនាមជាវគិលរបស់គេនេះដើម្បីចេញសកាត់ពីត្រាស់គាត់អាចបានបំពេញទេអញ្ចឹងដល់ពេលគាត់នឹកឃើញវាក្រោយពីសម្បិយ៉ាងហើយក្នុងករណីនេះក៏គាត់ត្រូវទោះបីនឹកឃើញស្មានមិនក៏ដោយគាត់ត្រូវចេញសកាត់ពីត្រាស់ឲ្យអ្នកដែលវគិលឲ្យគាត់ចុះព្រោះគាត់អត់ខុសទេ ដោយសារការផ្លិចផ្លាំងនេះມັນត្រូវបានច្បាប់ចាត់ទុកជាកំហុសទេព្រោះត្រូវបានច្បាប់ចាត់ទុកជាការអនុគ្រោះអញ្ចឹងគាត់អាចគាត់អាចចេញសកាត់បានករណីមួយទៀតឧទាហរណ៍របស់គុលម្នាក់គាត់រកស៊ីផ្លូវសមុទ្រនៅកណ្ដាលសមុទ្រឬក៏នៅតំបន់ណាមួយដែលគាត់លំបាកក្នុងការមកឲ្យទាន់ពេលដើម្បីចេញសកាត់ពីត្រាស់ក្នុងពេលដែលគាត់ដល់ពេលទៅហូតសកាត់ពីត្រាស់អញ្ចឹងគាត់នៅលើក្នុងលើកប៉ាល់ឬក៏លើទូកបស់គាត់ក៏គ្មានអ
mà con ái trên giờ các thịt mà chứ không cả đấy thì bà dân thì còn một đòn cố hai bay thì chỉ về liền được bảo vệ phốt và con trâu tại trên giờ các thịt này cô chú bác ăn được loại con với giá còn miên thừa đấy là con mình ai kia khỏi má hai thừa đấy cứ trở mà mình chặt thì cùng họ về tại vì chỉ chỉ cả ăn được loại thế vì cứ chỉ mà xả lắm một chút nữa chúng mình phải hạ giờ các thịt ra hai mình cả ăn được loại sầm rắm đẹp đẽ thơm mình toàn về đi hai sợ nó cứ dương ai នៅក្នុងមសាឡាមួយចំនួនទៀតដូចជាចំនួនសកតិត្រាស់ទៅប្រមាណគឺបើក្នុងករណីបុគ្គលនឹងគាត់មានអត់មានគ្រប់ទេសមាសភាពដែលនៅក្នុងក្រមអបានបុគ្គលនិយមបុគ្គលច្រើនតែគាត់មានចំនួនសកតិត្រាស់តិចតែគាត់អាចរួចខ្លួននៅឬក៏អត់ហើយនឹងពេលវេលាថាពេលវេលាណាដែលប្រសើរសម្រាប់ចេញសកតិត្រាស់ហើយពេលវេលាណាដែលច្បាប់អនុគ្រោះអាចចេញបានអ៊ីនសាអល់ឡោះគឺយើងអាចរំលឹកគ្នាទៅមានអ៊ីក្រាអ៊ីនសាអល់ឡោះ Assalamualaikum warahmatullahi taala wabarakatuh.